បាទសូមគោរពជម្រាបសួរដល់បងប្អូនប្រិយមិត្តដែលនិយមតាមដានទស្សនាវីដេអូរបស់ខ្ញុំដែរបាទថ្ងៃនេះដែរមានជាមួយនឹងស្តារិចសូន 4មួយគ្រឿងឡានស្អាតក្នុងណាបាទជាមួយនឹងពណ៌សក៏ភេទឡានស្អាតតែម្ដងបាទជាមួយនឹងស្តារិចរបស់យូនីដែរនៅទៅទិញទៅយកទៅប្រើប្រាស់នៅទៅទិញទៅយកទៅជិះនៅទៅទិញទៅយកទៅរស់ស៊ីបានតែម្ដងបាទបងប្អូនយើងទស្សនាឲ្យទៅឡានស្អាតតែម្ដងយូយូមានតែមួយគ្រឿងទេបងប្អូនណាបាទយូយូមានតែមួយគ